ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណ You're listening to Radio Free Asia. The following program is in Khmer.នេះជាកម្មវិធីផ្សាយ Vuthu Azizi Serai នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Serai ជាភាសាខ្មែរ Vuthu Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកជាភិរដ្ឋប្រធាននៃ Washington នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទសេជបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ15កើតថ្ងៃពេញបូរមីខែមិគឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ហើយដល់ត្រូវនឹងថ្ងៃទី31ខែមករាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅគណៈកម្មាធិការការពារអ្នកកសែតថាសេរីភាពសារព័ត៌មាននៅក្នុងតំបន់អាស៊ីកំពុងតែដើរថយក្រោយអង្គការសង្គមស៊ីវិលចាត់ទុកការចោទប្រកាន់លើប្រធានអង្គការក្រៅរដ្ឋាភិបាលថាជាការគំរាមកំហែងដើម្បីបំបិទសម្លេងសង្គមស៊ីវិលមេធាវីហៅសាលាដីកាតុលាការកំពូលដែលច្រានចោលបណ្ដឹងឲ្យពិនិត្យករណីរំលោភគណៈបក្សសង្គ្រោះជាតិថាជាការរំលោភរដ្ឋធម្មនុញ្ញនិងសិទ្ធិនយោបាយកងរាជអាវុធហត្ថលើផ្ទៃប្រទេសស៊ើបអង្កេតករណីបាញ់ប្រហារបណ្ដាលឲ្យអាជ្ញាធរ3នាក់ស្លាប់នៅខេត្តមណ្ឌលគិរីរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាគណៈកម្មាធិការការពារអ្នកកសែតហៅកាត់ជាភាសាអង់គ្លេសថា CPJ ដែលមានមូលដ្ឋាននៅបរិយាញូវយ៉កសហរដ្ឋអាមេរិកលើកឡើងថាសេរីភាពសារព័ត៌មាននៅក្នុងតំបន់អាស៊ីកំពុងតែដើរថយក្រោយនិងមិនមានភាពប្រសើរឡើងនោះឡើយការលើកឡើងបែបនេះនៅក្រោយពេលមានករណីចាប់ឃុំខ្លួនអ្នកកសែតនិងបិទអង្គការសារព័ត៌មានមួយចំនួនបានកើតឡើងជាបន្តបន្ទាប់រាប់ចាប់តាំងពីនៅប្រទេសកម្ពុជាមីយ៉ាន់ម៉ាឬហៅថាភូមាវៀតណាមរហូតទៅដល់ប្រទេសហ្វីលីពីនបាទលោកមេរិតរាយការណ៍ព័ត៌មាននេះមន្ត្រីសម្របសម្រួលកម្មវិធីប្រចាំតំបន់អាស៊ីនៃគណៈកម្មាធិការការពារអ្នកកសែតហៅកាត់ថា CPJ លោក Steven Butler ថ្លែងប្រាប់បណ្ដាញទូរទស្សន៍ខ្សែកាបអាមេរិក CNN នៅក្នុងបទសម្ភាសន៍មួយកាលពីចុងសប្តាហ៍នេះថាសេរីភាពសារព័ត៌មាននៅតំបន់អាស៊ីកំពុងតែដើរថយក្រោយគួរឲ្យកត់សម្គាល់លោកកត់សម្គាល់ថាការនេះគឺជានិន្នាការដ៏គួរឲ្យតក់ស្លុតសម្រាប់វិស័យសារព័ត៌មាននៅក្នុងប្រទេសក្នុងតំបន់អាស៊ីទាំងនេះ Yeah, you look across the region. I think press freedom is in retreat in almost every country. បាទប្រកបណាស់ប៉ះសិនបើយើងមើលទៅទូទាំងតំបន់នេះខ្ញុំគិតថាសេរីភាពសារព័ត៌មានកំពុងតែដើរថយក្រោយស្ទើរតែនៅគ្រប់ប្រទេសទាំងអស់នៅទូទាំងតំបន់អាស៊ីនេះឧទាហរណ៍ជាក់ស្ដែងតែម្ដងដូចជានៅក្នុងប្រទេសហ្វីលីពីនអាជ្ញាធរកំពុងតែប៉ុនប៉ងបិទអង្គភាពព័ត៌មានដ៏សំខាន់មួយខណៈដែលប្រទេសកម្ពុជានិងប្រទេសមីយ៉ាន់ម៉ាឬហៅថាភូមាអ្នកកសែតមួយចំនួនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនមែនទែនទៅនេះគឺជាស្ថានភាពដ៏គួរឲ្យសោកស្ដាយខ្លាំងណាស់ប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់ទី132ក្នុងចំណោម180ប្រទេសនៅលើពិភពលោកក្នុងសន្ទស្សន៍សេរីភាពសារព័ត៌មានពិភពលោកឆ្នាំ2017របស់អង្គការអ្នកកសែតគ្មានព្រំដែនអង្គការនេះថាប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាកំពុងស្ថិតក្រោមការឃ្លាំមើលយ៉ាងយកចិត្តទុកដាក់បំផុតពីសំណាក់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបច្ចុប្បន្នអតីតអ្នករាយការណ៍ព័ត៌មានរបស់អាស៊ីសេរីចំនួន2រូបគឺលោកអួនឈិននិងលោកយៀងស្ធិរិនកំពុងជាប់ឃុំខ្លួនក្នុងពន្ធនាគារក្រោយពីសង្ស័យថាបានលួចបញ្ជូនព័ត៌មានសម្ងាត់ទៅក្រៅប្រទេសដែលអាចប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់ទៅ15ឆ្នាំលោកអួនឈិននិងលោកយៀងសធិរិនបដិសេធការចោទប្រកាន់នេះកាសែត The Cambodia Daily និងអាស៊ីសេរីបានសម្រេចបិទការផ្សាយឬបិទការិយាល័យរបស់ខ្លួននៅទីក្រុងភ្នំពេញដោយសារទទួលរងសម្ពាធនយោបាយនិងការគាបសង្កត់ពីរដ្ឋាភិបាលក្រោមហេតុផលមិនបងពន្ធឲ្យរត់យ៉ាងហោចណាស់ស្ថានីយ៍វិទ្យុនឹងពោះផ្សាយក្នុងស្រុកចំនួន32នៅតាមបណ្ដាខេត្តចំនួន20នៅទូទាំងប្រទេសកម្ពុជាដែលបានផ្សាយព័ត៌មានបន្តពីវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA ត
ត្រូវបានរដ្ឋាភិបាលបិទបណ្ដោយផ្សាយកាលពីជាង3ខែមុននេះកាលពីពេលកន្លងទៅក្រសួងព័ត៌មានបានសម្រេចលុបឈ្មោះកាសែតដែលហួសសុពលភាពនិងកាសែតមិនដែលចេញផ្សាយចំនួន330អង្គភាពខ្លែងនៅក្នុងចំនួនលើកទី2ជាមួយអ្នកសារព័ត៌មាននិងអ្នកធ្វើការក្នុងវិស័យសារព័ត៌មានជាង3000អ្នកកាលពីថ្ងៃទី21មករាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានធ្ងន់ធ្ងរ ថានឹងកំចាត់រាល់ទម្រង់សារព័ត៌មានទាំងឡាយណាដែលលោកចោទថាធ្វើការខុសវិជ្ជាជីវៈរបស់ខ្លួននិងសារព័ត៌មានទាំងឡាយណាដែលមិនបានចុះបញ្ជីនិងបង់ពន្ធជូនរដ្ឋឲ្យបានត្រឹមត្រូវប្រភេទសារព័ត៌មានទី1គឺជាប្រភេទដែលមិនត្រូវឲ្យមានតទៅទៀតគឺជាប្រភេទសារព័ត៌មានដែលដើរតួជាប្រភេទមច្ឆាសពថ្ងៃនេះខ្ញុំមានឯកសារក្នុងដៃរបស់ខ្ញុំតែត្រង់ថាខ្ញុំទុកពេលវេលាឲ្យគេកសាងខ្លួន នៅត្រង់ថាសារព័ត៌មាននេះបានដើរតួនាទីជាអ្នកជំរិតទាប្រាក់ឲ្យលុយចុះផ្សាយមិនឲ្យលុយមិនចុះផ្សាយប្រភេទព័ត៌មានទី2គឺជាសារព័ត៌មានអត់ច្បាប់មិនគោរពច្បាប់មិនចុះបញ្ជីតាមច្បាប់និងរត់គេចវេះលួចបន្លំប្រាក់ពន្ធក្រោយបែករឿងគេដើរតួសម្ដែងជាអ្នករួមគ្រោះខាងនយោបាយតាមរបៀបថ្មីដើម្បីទទួលបានការកោតសរសើរពីរដ្ឋាភិបាល ในประเทศระบอบนูดวิธีนาการเมืองมัดระบอบลูกคนแสนแต่เลือกปัญหาจ้องบัญชีซาปอร์มินหนึ่งกาบบองปนจุนรัตนีเติร์บานกรมและคลอมเมอร์ในยัยท่าครวนใต้จีเล่มวยขนงการรัฐบัตรสไรเพียบซาปอร์มินในขนงประเทศกัมพูชีใต้ปนอสำหรับชนามปีปอนดับรำใบนี้องค์กา Freedom House บันดาจำนัดทนาสถานอภิปสไรเพียบในขนงประเทศกัมพูชีท่ากบปงแต่เมียนนันนีกาทะเลจ่อ ដោយសារតែករណីបង្ក្រាបអត់ស្រាស្រានមកលើគណៈបពប្រឆាំងធំជាងគេនៅកម្ពុជាគឺគណៈបាសង្គ្រោះជាតិនិងការធ្វើទុកបុកម្នេញមកលើក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងស្ថាប័នសារព័ត៌មានឯករាជ្យជាដើមអង្គការនេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាជាប្រទេសមិនមានសេរីភាពឬមិនសេរីដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងប្រទេសក្នុងប្លុកកុម្មុយនីស្ត ប្រព័ន្ធអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch រកឃើញថាបរិយាកាសសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋក្នុងប្រទេសកម្ពុជាមានការធ្លាក់ចុះដុនដាបយ៉ាងអាក្រក់បំផុតក្នុងឆ្នាំ2017ប្របីការគូបញ្ជាក់ថាក្នុងអំឡុងពេលពេញមួយឆ្នាំ2017រដ្ឋាភិបាលបានបន្តបដិសេធសិទ្ធិរបស់ប្រជាពលរដ្ឋកម្ពុជាមិនអនុញ្ញាតឲ្យពួកគេអនុវត្តការបញ្ចេញមតិដោយសេរីនិងការប្រមូលផ្តុំដោយសន្តិវិធី តាមរយៈការបង្ក្រាបការតវ៉ានានានិងការដាក់ចេញនៅវិធានការហាមប្រាមជាបន្ទាន់បន្ទាប់មិនឲ្យមានការប្រមូលផ្តុំនិងការដង្ហែក្បួនណាមួយឡើយមន្ត្រីសម្របសម្រួលកម្មវិធីប្រចាំតំបន់អាស៊ីនៃគណៈកម្មាធិការការពារអ្នកកាសែត CPJ លោកស្ទីវិនបាតលឺមិនមានសុខទិដ្ឋិនិយមតរិះឆ្លើយថាវិស័យសារព័ត៌មាននៅក្នុងបណ្ដាប្រទេសអាស៊ីទាំងនេះអាចនឹងមានភាពប្រសើរឡើងវិញនាពេលអនាគតនោះលោកលើកឡើងពីមូលហេតុថាមានការរួមបញ្ចូលគ្នានៅកត្តាជាច្រើនយ៉ាង ដែលបានចូលរួមរុញច្រានបណ្ដាលឲ្យមានស្ថានភាពធ្លាក់ចុះដុនដាបនៃស្ថានភាពសារព័ត៌មាននៅតំបន់អាស៊ីយ៉ាងដូចនេះដែលក្នុងនោះរួមមានការធ្លាក់ចុះនៃឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ស្របពេលដែលមានការកើនឡើងនៃឥទ្ធិពលរបស់ប្រទេសចិន ពុតជាពិបាកមើលឃើញណាស់ថាឬក៏អ្វីដែលត្រូវថាសេរីភាពសារព័ត៌មាននៅក្នុងប្រទេសទាំងនេះនឹងមានភាពល្អប្រសើរឡើងវិញនោះខ្ញុំពុតជាមិនចង់និយាយដូចនេះទេប៉ុន្តែកម្លាំងប្រឆាំងនិងសេរីភាពសារព័ត៌មានកំពុងតែរីករាលដាលខ្លាំងឡើងជឿជឿងធំថយចុះលោកស្ទីវិនបាតលឺបន្តថាសហរដ្ឋអាមេរិកកំពុងតែជួបប្រទះនឹងការថមថយនៅឥទ្ធិពលនយោបាយនិងសេដ្ឋកិច្ចរបស់ខ្លួននៅក្នុងតំបន់អាស៊ី លោកបញ្ជាក់បន្ថែមថាប្រទេសដែលមានឥទ្ធិពលមួយទៀតគឺប្រទេសចិនដែលមានការគ្រប់គ្រងបានយ៉ាងតឹងរ៉ឹងទៅលើប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករបស់ខ្លួនបច្ចុប្បន្នប្រទេសនេះកំពុងតែបង្កើនឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាស៊ីទាំងមូលខណៈដែលប្រទេសតូចតាចដទៃទៀតនៅក្នុងតំបន់អាស៊ីកំពុងតែយកដំរាប់តាមអ្វីដែលប្រទេសចិនធ្លាប់បានអនុវត្តរួចមកហើយលោកថាប្រសិនបើសហរដ្ឋអាមេរិកដកខ្លួនចេញពីប្រទេសទា
រដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីមេធាវីការពារក្តីលើសំណុំរឿងរំលែកគណៈបក្សសង្គ្រោះជាតិគឺលោកមេធាវីផែងហេងបានហៅការចោទចោលបណ្ដឹងរបស់កូនក្តីលោកពីតុលាការកំពូលជាលើកទី2ថាជាការរំលោភរដ្ឋធម្មនុញ្ញនិងសិទ្ធិនយោបាយ
ลูกมีทวีพายเฮยโยธากาสำรักปาเดซัดมาดองหายมาดองเทียดแบบนี้คือจิกาสำรักดอยมันชอบอันจางตามสมาร์ทในรถทมนุนได้ใจอังปีเซตโปรดนั่งเซตอายุบายนั่งหลุมลบเลือดเซตบกุลได้แต่กาเปียคลุ้นสมาร์ทเพียบขี้จมพวงบกจับดำนางเรียมอปีกนาปาสังกูเจตลูอูจันรถบาสนาตุลากากัมปูจมนมจมเรียสำนมเรื่องเลือกตีปีกาปิดท้ายตีมาภัยประใบธนูตาซาตาลูกจังอตุลากากัมปูปีนัดการในรุมเลกนาปาประชังลางวิ้งนั่งก็ให้ธนาดักนอมแจงมาร้อยดาวประใบเนี้ยได้เตรียมหามควอดมาลอยทัวร์ในยุบไม้เอาโจคลุ้นมาต่อตางกันในระบบปูเกบาดอาการลิขิติการนังเชียนแนนอมเปียรอสเพียลูกเลงไปลงสนาออยลูกซอเคงรอดมนตรีกระทรวงมหาพตีจัดวิธีนาการจมพูดลำนาเรียกนาปาสังครูจิตแต่บานปราปรารูปสัญญาเฮาทาโลโกรอสเพียเลือลิขิตเซมเซงการสะสมนิกรายเปียดาสมาชิกรอสเพียมอปีกนาปาสังครูจิตลูกเองชายเอียงกาปีเปิดทำไมทำไมนี่บานพญาซารุมเล็กตุกจมพัวมรณะเพียบลูกเซียนเป็นสายอาเตตารถมันเตรกสูสากรรมร้ายหนึ่งสปกรรมขนงระบอบซาเทนารถขมายหนึ่งจีแนจุ่มเลี้ยงทางปรุงร้านดอยบานปราปราลิขิตตมรงจีแนตมนาเรียในรสเพียปัจจบอนลูกเล็งไปลงปรับลูกโซเคงตามวิญญาลิขิตจดในที่สามสมัยกราธาอาเตตะดมนาเรียในกระดาปาสังกูชิตประบานบัดบองแต่งสรงในสิทธิ์บบสิทธิ์หนึ่งสมาชิกกับเพียบเจียสมาชิกรสเพียนิติกาตีปรามจับวิทยาตีดับปรมปีขายวิจิกาชนะปีปอนดับปรมปีมอกตามสกฤตประกาศจดในที่ดับปรมปีขายวิจิกาชนะปีปอนดับปรมปีระบบรสเพียลูกบรรทออธาอาเตตะดมนาเรียกระดาปาสังกูชิตบานลุยปราประในรูปสัญญารสเพียเลือลิขิตเซมเซิงได้ร่มลบรถทมนุนฉบับสไลปีและคันติกะดำนาเรียบอดบัญชีปฏิคณงในรถสเพียนั่งฉบับจิตโทรมีนเซมเซติดลูกจัดตกท่าตรงเวอร์นิทเวอร์ออยเมียนกาพรจะลองปีซาธนาจุนชิดดังออนตระชิดพร้อมจังปะปอดรอสถาบันรถสเพียแทนจิตพองอาศิสไลในกลมตอนไอสมกาบอมพลือปีแดนนองปีกระซูมหาปฏิลูกเขียวสเพียนั่งลูกเองใช้เอียงบานเต้จมปูสำนาระบอลูกเลงไปลงนี่กองปันตายก็ลองมกสมาชิกรสเพียคณะป่าประช้างทรอประกาศมันตัวสกอลการรุมเล่คณะป่าสังกูชิตหาเนตายประการจำโฮธาปุกีเนตายเชียดำนาเรียระบอบประชีพรักไปดอได้บรรลุในกัญญาจิตติมาตรัยกรมองการสังคมสิเวอร์บานเจนสกายคลายการร่วมเคลียมุ้ยได้องปิวนิวอรถทาพิบาลตมและบัดเจ้าประกันจมปูธนาดักนอมองการสังคมสิเวอร์ดอลิทลูกใบรูปคือลูกปางงวนเตียงประเดจกุลบทบุญเต็งนังลูกเมือนตุลาดาวตุลาการเจ้าประกันพิบัติรุมลบเลือสกายตุกเจ็ดขนงเรื่องมูลทิบอนซอบมารอยทั้งลูกบันดักไกลปุกเกยโยเคยท่าการเจ้าประกันดาวขมิ้นมูลฐานนี้บานบองหันอย่างฉบับปีกากับเรื่องกำแหงเยียยีตามใบบอมบัดสำเร็จสังคมสิเวอร์หนังเนกาเปียสถิมนุษย์ในกัมพูชีบาลูเฮนสกอร์อริกาโปรเมนีองกาสมาคมสหกุมได้ที่จำนวนสามสิบรามบานอำเภอเหนียวเอาอัญญาทอกัมพูชีบรรชบชีบรรตอนนกาทูตุกบกมันเองเลยสังคมสิเวอร์เนกาเปียสถิมนุษย์นั่งสกามจนดาวกำปงบำเพ็ญการเงียบบอกปุกเกดได้สลับฉบับสกได้คลายการรวมเจนไซน์นักไงตีสามสิบคายแมกราจัดตกท้าตุลาการขมีนพอตางดำใบเจ้าประกันประชังนั่งหลูกปางงุนเตียงจีประเทียนมิเชมันโดกัมพูชีดำใบประปวนสับสายไอเกรียสถาปนึกบรรดาประซองไอเกรียดำใบยุติทอกลุ่มประดาจกลบทบนติ้งนั่งประเทียนมิชะมันโดลสมปองเพียบกาเงียนั่งสิทธิมนุษย์หลงเมื่อตุลากาจ้าประการในการล้างจำเปิดได้รับท่าพิบาลบังกราบอย่างตั้งรังบอกเลยสำเร็จจำตัวนักการบุญเจี๊ยดได้เพื่อไอ้ลมหอกาเงียระบอกเนกาปีสิทธิมนุษย์นั่งสังคมสิเวิลกันแต่รวมโต้กันแต่คลังประเทียนกับกรองการยาไลคลอมเมอร์สิทธิมนุษย์ในองการลีกาโดหลบออมสำอางเมียนตุสนาท้าเนี่ยทั้งใบคือจะกรมโกดาวในกาจ้าประกันปลุกปุกกัดเล็กโลหนึ่งเฮียนริกลปีพีบอาสกรรมเนียนเนี่ยนครองกาอภิวัตกาดักนอมประเทศหนึ่งพีบจนลับประห้องครองกากรบสิทธิมนุษย์ระบบรัฐาพิบาลเบอร์ตามการสังเกตยังเคยท่าโดยที่หลุดฟังเสียงบอกบทผลเป็นหลุดตายตายใจมุกครองการิกลนังการิคนกิจการจะเอาเรือรัฐบาลนังเดินการิคนเซ็นเซียนไฮเลกับบางจันมุกโจรุ่มในขนมกรรมวิธีหรือต่อไปติดการเซ็นเซียนในการปฏิทินจิตต่อตัวผ่องแดดนี่ให้ได้เชื่อมูลให้มวยแต่อาจหนึ่งเชียนจะโจดาวมันดังนี้ให้ดังเดินกาจับประกันนะบ้าง
ទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានអះអាងថាការចោទប្រកាន់អ្នកទាំងបីគឺជាការងាររបស់តុលាការនិងច្បាប់លោកថាការតស៊ូមតិរបស់សង្គមស៊ីវិលពិបាកនឹងទប់ទល់ជាមួយច្បាប់និងចំណាត់ការរបស់តុលាការហើយថាពួកគេគួរតែស្វែងរកមេធាវីខ្លាំងដើម្បីតតាំងរឿងក្តីនេះវិញលោកបានហៅសេចក្តីថ្លែងការណ៍របស់សង្គមស៊ីវិលថាជាការតស៊ូឥតប្រយោជន៍ ឯកសារថាការយល់ឃើញទៅតាមការតស៊ូមតិដែលមានការយោបាយច្រើនជាជាងការតតាំងការពារផលប្រយោជន៍ការងាររបស់អង្គការមិនមែនរដ្ឋាភិបាលតាមរយៈអង្គហេតុនិងអង្គច្បាប់ក្នុងតុលាការ កាលពីថ្ងៃទី4ខែមករាប្រធានញ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកគុជកំឡុងបានសម្រេចចោទប្រកាន់លោកប៉ាងួនទៀងលោកមឿនតុលានិងប្រដាជគុណបុតបន្តិញពីបទរំលោភលើទំនុកចិត្តតាមបណ្ដឹងរបស់ប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ដែលគ្មានជាប់សាច់ញាតិនិងលោកបណ្ឌិតកែមលីបន្តិចសោះបានចោទអតីតសមាជិកគណៈកម្មការទាំងបីថាបានលួចបន្លំមូលនិធិក្នុងពិធីបុណ្យអ្នកទាំងបីអាចប្រឈមនឹងការជាប់ពន្ធនាគារពី 6 ខែទៅ 3
ពីប្រធានផ្ទាត់ជាមួយក្រុមគ្រួសារបណ្ឌិតកែមលីដែលបានចរានចោលពាក្យបណ្ដឹងនេះនឹងបានបញ្ជាក់ថាអតីតគណៈកម្មការមិនបានគ្រប់គ្រងមូលនិធិទេហើយថាការចោលប្រកាសនេះជាចរិតនយោបាយ សំណុំរឿងនេះគឺជាការបង្ក្រាបលើសម្លេងជំទាស់នឹងការងារសង្គមស៊ីវិលនៅកម្ពុជាដោយជាការផ្អាកសកម្មភាពរបស់អង្គការសមត្ថកម្មកម្ពុជាការបិទវិជាស្ថានជាតិប្រជាធិបតេយ្យការលុបឈ្មោះអង្គការមេដាធម្មជាតិចេញពីបញ្ជីការកាត់ទោសបែបនយោបាយទៅលើសកម្មជនដីធ្លីអ្នកស្រីទេវនីសកម្មជនមេដាធម្មជាតិលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីព្រមទាំងការបិទទាំងបង្ខំនៃសារព័ត៌មានឯករាជ្យរួមមានកាសែតឌឺខេមបូឌៀដេលីនិងការិយាល័យវិទ្យុអាស
ដែលមានសមាគមសហគមន៍ដីធ្លីចំនួន30បានអំពាវនាវឲ្យអាជ្ញាធរដឹកជញ្ជូនដឹកលោកយាងសិទ្ធិរិនសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលគោរពរដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិដើម្បីឲ្យសង្គមស៊ីវិលអាចដំណើរការទៅមុខដោយគ្មានការរឹតបន្តឹងយាយីខ្ញុំហេងសកលអាស៊ីសេរីវ៉ាស៊ីនតោន បានលោកនាងកំពុងតាមដានស្រាប់កម្មវិធីផ្សាយរបស់ពសុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនតុលាការកំពូលការពិធីទី30មករាម្សិលមិញបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំរបស់បរិសុជនជាតិអូស្ត្រាលីម្នាក់ដែលបានបង្ហោះដ្រូនឬការប្រើកាមេរ៉ាថតពីលើអាកាសអំពីសកម្មភាពហែកក្បួនឃោសនារបស់អ្នកគាំទ្រគណបកប្រឆាំងនៅថ្ងៃឃោសនារោគសម្លេងឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ការពីឆ្នាំ2017បាទសូមស្ដា
ជនជាតិអូស្ត្រាលីដែលចៅក្រមតុលាការកំពូលបដិសេធនៅក្រៅឃុំគឺលោកជែមរិចកសិន ក្រៅចៅក្រមប្រកាសរួចឆ្មាំពន្ធនាគារបានបញ្ជូនបារោះរូបនេះទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរក្រោមបទចោទចារកម្ម លោកចែមរិចកិតសិនត្រូវបានសាលាដំបងរាជធានីភ្នំពេញចាប់ប្រកាន់ពីបទប្រមូលផ្ដុំព័ត៌មានធ្វើឲ្យអន្តរាយដល់កិច្ចការពារជាតិតាមមាត្រា416នៃក្រមប្រំមត្តនដោយសារតែលោកបានបង្ហោះដ្រូនថតក្បួនឃោសនារបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃចុងក្រោយនៃការឃោសនាការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2017 លោកចែមរិចកិតសិនត្រូវបានសមាជិកចាប់ខ្លួនកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2017នៅដំណាក់កាលសាលាឧទ្ធរចៅក្រមបានជំនុំជម្រះអសាធារណៈលើសំណុំរឿងនេះកាលពីថ្ងៃទី4ខែសីហាឆ្នាំ2017នៅថ្ងៃទី9ខែសីហាចៅក្រមបានសម្រេចតម្កល់សាលក្រមរបស់សាលាដំបងនិងបដិសេធសំណើសុំនៅក្រៅឃុំរបស់មេធាវីការពារក្តីឲ្យជនជាតិអូស្ត្រាលីរូបនេះដោយបញ្ជូនសំណុំរឿងទៅឲ្យចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញវិញ កន្លងមកនៅក្រុមដំណាក់កាលសាលាជំរះក្តីលោកចែមរិចកសិននិងមេធាវីតែងតែបដិសេធនឹងការចោទប្រកាន់ថាគាត់មិនបានពាក់ព័ន្ធទៅនឹងកិច្ចការចារកម្មដែលរដ្ឋាភិបាលគិតថាលោកបានតាក់ទងជាមួយនឹងបកប្រឆាំងនោះឡើយបើទោះបីជាគណៈបកប្រឆាំងត្រូវបានតុលាការកំពូលកាត់ក្តីរំលាយចោលប៉ុន្តែសំណុំរឿងលោកចែមរិចកសិនដែលបង្ហោះដ្រូនថតសកម្មភាពអ្នកគ្រប់គ្រងគណៈបកប្រឆាំងហែកក្បួនខោសនាមិនទាន់ត្រូវបានចៅក្រមសម្រេចទម្លាក់បទចោត
ដោយសារតែការប្រឆាំងនឹងអំពើហិង្សាក្នុងសហគមន៍សមាជិកក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាលោកមេធាវីហុងកឹមសួនកាលពីថ្ងៃទី10ខែសីហាលើកឡើងថាការចោទប្រកាន់លោកចេមរិកសិនតាមក្រមព្រំប្រទានគឺមិនសមស្របទៅតាមផ្លូវច្បាប់ឡើយលោកបន្តថាចំពោះសកម្មភាពរបស់ជនជាតិអូស្ត្រាលីរូបនេះគ្រាន់តែបានបង្ហោះដ្រូននៅទីតាំងសាធារណៈមិនមែនជាអំពើរំលោភច្បាប់ឡើយលុះត្រាតែជនបរទេសរូបនោះ ថស្សកម្មភាពនៅនឹងកន្លែងហាមឃាត់ដូចជាបន្ទាយទាហានឬកន្លែងសម្ងាត់របស់ជាតិដែលច្បាប់បានហាមឃាត់
ខ្ញុំមិនទាន់ឃើញមានច្បាប់ជាតិណាចែងពីការបង្ហោះអាកាសត្រូននឹងទេទោះបីថាដ្រូននោះហ្នឹងមិនធ្លាប់ឮខាងសាលាក្រហមខាត់វិជ្ជាធម៌លើជាតិប្លែកមានអាចរៀបការណែនយោបាយរដ្ឋមន្ត្រីហើយហ្នឹងអានឹងមានលិខិតការហាមឃាត់ប៉ុន្មានជាច្បាប់ទេហ្នឹងគាត់ជាការហាមឃាត់ចំណែកអតីតមន្ត្រីផ្នែកច្បាប់និងអង្គការនៃអង្គការ Conference លោកយើងសធិរៈធ្លាប់មានប្រសាសន៍ថាតុលាការមិនគួរចាប់ប្រកាន់លោកចែមរិទ្ធិសិនពីបទប្រមត្ត
លោកបន្ថែមថាសកម្មភាពរបស់បុរសជនជាតិអូស្ត្រាលីរូបនេះគ្រាន់តែជាការថតរូបភាពនិងវីដេអូនៅកន្លែងដែលគ្មានការហាមឃាត់ហើយថាប្រសិនបើសមត្ថកិច្ចឬតុលាការរកឃើញថាលោកមានកំហុសគួរតែប្រមានតាមបទរដ្ឋបាលទើបត្រឹមត្រូវជាង រូបភាពដែលគាត់ចង់បាននោះគឺសកម្មភាពនៃការឃោសនាតាមទីរបស់ ឬប្រមូលផ្ដុំដើម្បីផ្ដល់ទៅឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅព័ត៌មានវត្ថុឯកសារទិន្នន័យព័ត៌មានវិទ្យាឬសិលាកាបត្រដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិទោះនេះត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី5ឆ្នាំដល់10ឆ្នាំទោះជាយ៉ាងណាក៏ដោយអ្នកច្បាប់និងពលរដ្ឋមើលមិនឃើញថាការបង្ហោះដ្រូនយករូបភាពពីសកម្មភាពអ្នកគ្រប់គ្រងគណៈបកប្រឆាំងដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិនោះទេខ្ញុំត
រោងចក្រសេដូណូខេមបូនេទីងបានដួលសន្លប់ជាបន្តបន្ទាប់កាលពីល្ងាចថ្ងៃទី30ខែមករាម្សិលមិញរោងចក្រនេះស្ថិតនៅភូមិកណ្ដឹងតូចឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវរហូតមកទល់នឹងពេលនេះសមត្ថកិច្ចជំនាញផ្នែកសុខាភិបាលមិនទាន់បញ្ជាក់ពីមូលហេតុច្បាស់លាស់នៃការដួលសន្លប់នោះថាបណ្ដាលមកពីបញ្ហាអ្វីមួយឲ្យពិតប្រាកដនោះទេ ក៏ប៉ុន្តែសារព័ត៌មានក្នុងស្រុកបានស្រង់សម្ដីរបស់អធិការនគរបាលស្រុកបាទីលោកងាន់សារីថាករណីដួលសន្លប់នេះអាចបណ្ដាលមកពីពុលថ្នាំបាញ់ស្រូវរបស់ប្រជាកសិករនៅក្បែររោងចក្រនោះរោងចក្រសេដូណូខេមបូឌីធីងមានកម្មករកម្មការនីសរុបជាង1600នាក់អាជ្ញាធរនិងក្រុមគ្រូពេទ្យបានដឹកកម្មករកម្មការនីដែលដួលសន្លប់ទាំងនោះទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកបាទីជាបន្តបន្ទាប់ចាប់តាំងពីអំឡុងម៉ោង ប្រមាណ300សៀលការពីថ្ងៃទី30ខែមករាម្សិលមិញបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីអង្គការក្រៅរដ្ឋាភិបាលមន្ត្រីអាវុធហត្ថនិងមន្ត្រីបរិស្ថានចំនួន3នាក់ត្រូវជន់សង្ស័យបាញ់សម្លាប់នៅកណ្ដាលព្រៃកាលពីយប់ថ្ងៃទី30ខែមករាសមត្ថកិច្ចសង្ស័យថាឈ្មោះជួយដូរឈើខុសច្បាប់អ្នកបាញ់សម្លាប់មន្ត្រីទាំងនោះប្រធានអង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋលោកជាហ៊
าณประมวลยุบกาปิดคายที่สามสับคายแบกราบรรทัวปิดจนโรงกรุบใบเนี้ยบางโจรบาดเปรย์เชื้อปนตายไปหนุ่มเตะกลมชมวยโรคซีเชื้อโคชบับเสียบันสำหรับตายมาดองจำนวนที่เหมือนกันจำนวนบางเสียบันนั้นก็เอาประธานกับบางบางโตเป็นได้ตั้งแต่โดยสารแต่ทางจำนวนบางเหมือนคือมันตายเอาเอาประธานรวมดูไอ้ก็ทางตลาดข้ามก็เริ่มบุกได้ไอ้สลับมาหลายปีเนี้ยไอ้มันเคยบอกองการนั่นคือบางสลับแล้วมันคือแปดแนวน้อมเปียกองเรียบวุฒิฮัตเลือกประเทศประเทศลูกเองฮีบานปราบซาปวดเมืองครองสกทาเมื่อวิจิกาวุฒิฮัตเลือกประเทศประเทศนังจีประเทศกิจการมาติกาตุบสกัดกาบองกราบบอดละเมอประเชิญธนาคิดลูกสายสุขาบานเจงบัดบัญเชียจีบันตอนเอากำลังสมัติกันในกิจการมาติกาตุบสกัดนังบองกราบบอดละเมอประเชิญธนาคิดจบเป็นนักการในตัวอาวุธนังสำรับมนตรีจังใบยะนูอาซีสไรในปมตอนอาจจะโตงลูกเองฮีดับใบบ่มเพลย์จุ่มวนการในนิบานเตกาปียุบไทยตีสารสับคายแมกรามาเซลมันจันลุนันยิงจิติเมตรัยตามูลหัตไว้บานเจสกรรมเพียบบัดมือไพรเชิญนาดับบันไพรล้องขัดกับปงทมมันอาจตุบสกัดบานจันลุนันยิงกันยานังบานสดับสกเรกาปุสดาอัมพิรุนี้เนเปิลบันตัดเจ็ดเน
បាទតទៅនឹងបទល្មើសព្រៃឈើនេះដែរប្រជាពលរដ្ឋរស់នៅខេត្តមណ្ឌលគិរីនិងអ្នកឃ្លាំមើលបរិស្ថានអះអាងថាឈ្មោះមានងារជាអុកញ៉ានិងអ្នកមានឥទ្ធិពលមួយចំនួននៅតែបន្តដឹកជញ្ជូនឈើតាមរថយន្តយីឌុបទៅកាន់ប្រទេសវៀតណាមរត់តែច្រានឡើងច្រានឡើងបាទទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអភិបាលខេត្តមួយចំនួនបិទការនាំឈើទៅក្រៅប្រទេសក្តី ឈើដែលឈ្មោះដឹកជញ្ជូននោះមានប្រភពពីតំបន់ព្រៃអភិរក្សភ្នំព្រិចខេត្តមណ្ឌលគិរីនិងតំបន់បាត់អាងនៃទំនប់វារីអគ្គិសនីសេសានក្រោមពីក្នុងខេត្តស្ទឹងត្រែងបាទលោកមេរិតមានសេចក្តីរាយការណ៍មួយទៀតជុំវិញបទល្មើសព្រៃឈើនេះការដឹកជញ្ជូនឈើតាមរថយន្តយីដុបខ្លុំព័ទ្ធតង់កស៊ូជិតឆ្លងទៅប្រទេសវៀតណាមតាមច្រកអន្តរជាតិត្រពាំងស្រែស្រុកស្នួលនិងច្រករបៀងមួយចំនួនទៀតនៅខេត្តកាចេះកំពុងក្លាយជាប
ថាច្រកព្រំដែនត្រពាំងស្រែគឺជាទីតាំងចំនួនឈើខុសច្បាប់ដែលមានជនជាតិវៀតណាមប្រចាំការនៅតំបន់នោះរាប់រយនាក់ចាំទទួលទិញឈើទាំងនេះពលរដ្ឋរស់នៅខេត្តមណ្ឌលគិរីថ្លែងក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី30មករាថាដែនជម្រកសត្វព្រៃភ្នំព្រិចនិងតំបន់ព្រៃមួយចំនួនទៀតស្ថិតនៅក្នុងស្រុកកោះញែកខេត្តមណ្ឌលគិរីមានក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចរបស់ចិនចំនួន4ក្រុមហ៊ុនកំពុងប្រតិបត្តិការប្រមូលឈើធំធំលើពីនេះតំបន់នោះមានរោងចក្រអាជ្រៀកឈើរីកដូចផ្សិតប្រមូលទិញឈើពីតំបន់ឆ្ងាយឆ្ងាយដោយអាជ្រៀករួចដឹកជញ្ជូនតាមរថយន្តយីដុបទៅកាន់ស្រុកស្នួលខេត្តក្រចេះនិងដឹកបន្តទៅប្រទេសវៀតណាមអញ្ចឹងដឹកចង្កល់យកចਿੰងគំនឿនចង្កល់ដឹកឆ្ងាយចਿੰងគំនឿនវាគេកាលល្អទៅគេចਿੰងឆ្ងាយទៅគឺកាលគេមិនល្អទៅចਿੰងយកទៅចង្កល់គេដឹកពហុឡើងទៅខេត្តរវីឬមួយគឺទៅចਿੰងទៅឯព្រំដែនវៀតណាមនៅលពុតកុងឡានអាពួកអាយីដុកហ្នឹងថាចង្កល់ទៅចਿੰងទៅស្នួលបរោះដដែលសោកស្ដាយយ៉ាងខ្លាំងពីវិនិច្ឆ័យកម្មប្រៃឈើទាំងនោះស្របពេលដែលគណៈបពប្រឆាំងត្រូវបានរដ្ឋាភិបាលរំលាយដោយពុំមានអ្នកហ៊ានរិះគន់រួមចំណែកបញ្ឈប់សកម្មភាពដឹកជញ្ជូនឈើទាំងនោះរីឯមន្ត្រីរដ្ឋាភិបាលនៅតែបន្តឲ្យឈ្មួញដឹកជញ្ជូនឈើឆ្លងដែនដដែលផ្គឿននឹងប័ណ្ណបញ្ជាប្រមុខរដ្ឋាភិបាលពូបារម្ភរំជាទីបំផុតចំណែកពូបារម្ភវិញឆ្ងាយណាស់បានអីថាពូមិនបារម្ភវិញឆ្ងាយគឺទោះជាមួយពូចាស់ហើយពូបានសម្រាប់តែនៅអីគាត់សំរុំតែចំណែកដល់ចៅរបស់ពូណាចៅរបស់ពូចៅទួរបស់ពូនោះដឹងឆ្លងដើមឆ្លងមិនដឹងឆ្លងដើមបីដល់វាឆ្លាស់រហូតហេវទៅយើងទៅរយណាវិញកាលពីពេលថ្មីនេះកាសែតក្នុងស្រុកផ្សាយថានៅយប់ថ្ងៃទី29ឈានចូលថ្ងៃទី30មករានេះរថយន្តយីដុំ20ទៅ30គ្រឿងបានដឹកឈើទៅប្រទេសវៀតណាមតាមច្រកត្រពាំងស្រែរថយន្តមួយគ្រឿងផ្ទុកឈើចាប់ពី30ម៉ែត្រគូបទៅ50ម៉ែត្រគូបឈើទាំងនោះត្រូវបានគេស្គាល់ថាជារបស់លោកអង្គញាគង់ក្រឹងក្រៅពីនេះក៏មានរថយន្តសាំយ៉ុងដឹកឈើទៅប្រទេសវៀតណាមឲ្យអង្គញារូបនោះផងដែរកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានធ្ងន់ធ្ងរលើអភិបាលខេត្តត្បូងឃ្មុំនិងអភិបាលខេត្តមួយចំនួនទៀតតាក់ទងនឹងរឿងបាត់ល្មើសព្រៃឈើឆ្លងដែនទៅប្រទេសវៀតណាមនេះក្រោយពីមានការប្រមានរួចអភិបាលខេត្តត្បូងឃ្មុំបានបញ្ជាឲ្យបិទច្រករបៀងខុសច្បាប់ចេញចូលប្រទេសវៀតណាមនិងគង់ត្រូលជជុះជាដើមក៏ប៉ុន្តែអ្នកឃ្លាំមើលបរិស្ថានរិះគន់ថាសារប្រមានរបស់លោកហ៊ុនសែនពុំមានឥទ្ធិពលបញ្ឈប់ការនាំឈើចេញទៅក្រៅប្រទេសនោះទេព្រោះមន្ត្រីថ្នាក់ក្រោមអាវាតរបស់លោកមិនអនុវត្តតាមប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងរកឃើញថាឈើដែលឈ្មោះដឹកឆ្លងដែនទៅប្រទេសវៀតណាមភាគច្រើនត្រូវបាននាំចេញពីទន្លេសេសានខេត្តស្ទឹងត្រែងនិងតំបន់ភ្នំព្រិចខេត្តមណ្ឌលគិរីដើម្បីផ្គត់ផ្គង់ទីផ្សារវៀតណាមលោកបញ្ជាក់ថាក្រុមការងាររបស់លោកបានរកឃើញលិខិតមួយច្បាប់ដែលបញ្ជាក់ថាឈើរាប់ពាន់ម៉ែត្រគូបត្រូវបានដឹកចេញពីកម្ពុជានាំទៅប្រទេសវៀតណាមដែលមានអាជ្ញាធរខ្មែរជាអ្នកសម្របសម្រួលលោកថាអាជ្ញាធររដ្ឋាភិបាលនិងមន្ត្រីជំនាញបានការពារផលប្រយោជន៍ឈ្មួញទាំងនោះដោយមានការខុបខិតគ្នាជាប្រព័ន្ធដើម្បីឲ្យការនាំចេញឈើទៅទីផ្សារវៀតណាមបានយ៉ាងរលូនការអនុវត្តមិនមានប្រសិទ្ធភាពទាល់តែដោយសារតែអ្នកដែលហ៊ានដឹកឈើនៅតែបន្តសកម្មភាពខ្លាំងក្លាជាងមុនទៅទៀតគឺទៅខ្លួនឲ្យមើងងាយដល់ការអនុវត្តច្បាប់របស់រដ្ឋាភិបាលតាមពីថោកខ្ញុំហ៊ានជាងចឹងគឺដឹកទាំងកណ្ដាលឆ្ងាយតែម្ដងឈើមូលមូលទាំងម៉ូតូទាំងឡានទូរីសទាំងឡានយីដុកធំធំគឺថារាប់រយគ្រឿងក្នុងមួយថ្ងៃតែម្ដងឬផ្អើលអ្នកណាក៏ដឹកនៅក្នុងតំបន់ឆ្លួលដឹកអំពីការរកឈើរពន្ធឈើឆ្លងដែនទៅប្រទេសវៀតណាមហើយមិនមាននរណាម្នាក់ហ៊ាននឹងប៉ះពាល់ឬក៏ប្រកាសអីទៅស្រោះ
โดยสารแต่ช่วยออกมาถึงลูกที่อ่างคาเป็นครองสมทบและเป็นครองนี่ครองลูกครองมือแต่เฮียนครองรถดอลตีปักซาไอในยุโรปไทยที่บักเพลินชื่อบักไอจะดามลูกอุจเลนมันแทนท่าการได้กำลังสาคมปรังแปลงจอระบาดไปคือมันอาชเนชมวนจนจีนเวียดนามได้ปราปรารวยรบเลียนดลาเต็งไปเชอปิสรกมาแตงมูลดำใบกดกงตีปซาเวียดนามนุตีปรัวญาโทกัมพูชีนึงสถาบันแปะปอนในแต่จีเซเลนได้มันอาเปอร์บัลเมอร์ไปเชอลูกจัดตกชนำปีปอนรับลำใบนี่คือจีชนำมากรอบมพดในวินเนสกรรมไปเชอในขนมปฏิกัมพูชีพยาบาลเมียนรัฐอาซีสไรปีรัฐนีวอชิงตันบ้านลุ้นในกัญญาจิตติมตรีเมตวิกาเปียกได้ระบบจุนบอลเตประมาณดอบเนี่ยได้แต่บานจับครูนอาสากาสายรูปพิบในกายวิการรวมแบบอาหารเพียอาอังทาตลากามันกู้จับปุกเกดักลงปูนตีกินุตีกู้แต่บ่นดังปุกเกจังปีปฏิกรรมบุชีประสาเชียงยงตามการจบสายระบบแผนงีปอร์เมนไอพีกาปิดไฮดีซานซับแบกรามมาสลมันอย่างดังทาจนบอลเตจำนวนดับเนี้ยแต่บานสามารถกิจขอดคลุนในขนมปิธีจุบเลียงมุ้ยดาริบจอมล้างในขนมขายเสียมริบโดยสามารถกิจจัดตุกทาจิกายวิการวมระบบปุกเกมีลักษณะอาหารเพียแต่เข้าเตือนนังกรอมสะท้อนในปฏิกรรมบุชีเมตวิกาปีกันได้เอาจุนบอลเตจากดับเนี้ยนุคือลูกซวงสุพีในเยธาตามระยะรูปทอดขนมปิธีจุบเลียงได้ปุกเกบามซ้ายในเลือบอนไดสังกุมเฟซบุ๊กคือจะรูปเพียบผักสีดาวเมียนสตรายคลาสเลียเปียบิกินี้บนใต้มันเคยรูปเพียบในการรูมเพชรหรือรูปอากาศกายอยู่ลอยตัวอย่างนาลูกเมตวีตัวสกอธาปุกเกเปิดเจ็บบานถูกเข้าเตือนกรอมสะท้อในปฏิกรรมจีก็บนใต้ตัวนี้มันซ้อมนังเตยบานปลอนเตียตัวหรือดักลงปูนตะเนกีโนตีจนบอลเตะแตงดอบเนี่ยดาตรบาลญาโทกัมพูชีควักครูนกาปิดไทประหอสัปดาห์มนุและคลังเมาปีจักรภพอองลีกาณาดานอร์เวย์โฮลองนังโนเวลเซลองเจดามจนบอลเตะแตงดอบเนี่ยนุอาจหนึ่งเตยปลอนเตียตัวเอาจบปูนตะเนกีเรียเปลมุชนำบาดลุ้นเรียนกัญญาตืบบาดสนับปวดเมียประจำไทยระบอบวัตถุอาชีพใสได้รับจำจู่นักยมบาดเซกบนดัตปีรัฐนีวอชิงตันสมเชิงออนลุ้นเรียนรองจำสนับสกเดริกาปุสตาเสียงเสียงกิจในกรรมปฏิสารระบอบยึดยมในปีบนเต็มนี้โลนันยงกัญญาหนังประยมต์เนี่ยรับจิตติเมตรัยหนึ่งขนมกับซ้ายเฉียบบรรทอนติดนี้ยังขย่มเมียนสกเรกาปุสดาปดาวตัมปีสกรรมจนกับเปียไปล้างขาดกำปองทมดังสังกุมสิบเวลเลือกลางท้าอำเภอปุกโรลุยกุจิมูลฮัดบรรดาลอเมียนบัตรเมื่อไปเชื่อตาเมียนจนากาไวคละดำใบช่วยกัดบรรทอยเพียบจังอิดนั้นหนึ่งขนมปนตันยกีหายในจงกรรมวิธีลูกเนี่ยนังมันสลับปอดเมียนบรรจับส่วนมันเชิญลวดอันหนึ่งกันยาสลับกับซ้ายลงมายืนเข้มเชียบบรรโตด้อยเมตรัยสักใดเรียกาพฤษดาจะโลนะสลับจิตติเมตรัยปจีสะกุ้มกาเปียไพรลังนังสังกุมสิบเวลในแต่บารมจมพัวกาบัดบ้องไพรเชิญในดัมบันอัปประมุ่ยนี้นังนื้อดัมบันเซนเตียปิพัวกากับปมพลายไพรเชิญนังตะการมาพิบรบปนเชิญในตะการเมียนเชียบันตอบันตอบจากผู้เกลือกลางทามูลเหตุสำคัญได้กรมจุดละเมิดมีหลักตะเพียบกับหนึ่งโรคซีเชอร์อัดฉุบเฉาะปรมเตียงมันอาจตบสกัดมานุคือดัซซาแต่อำเภอปกรลุยจากประธานาธิบดีวอชิงตันลงวันสุเมติกาปุสดาจุมวิ่งปัญหานี้การตัวบ้านเลียบสการะจิตวิกาพตอลหนังกายกตัวในตีระบอกคล้วนขนมดอมนายมันตรีเดชกาเตอร์ปราปราหรือขบขัดขณีจิมวยกรมจุนละเมอจิตนาวกาบากได้อ่อยปุเกเมียนละตะเพียบโจเตอร์กับเชื้อหนังดักจิงจุนเชื้อเจนปีดอมบอลเปรย์ลองจีปัญหาได้หากกรมกาเปียเปรย์เชื้อเมียนกาปรวยบารมจิงนิตเตียดได้ซาตมรงอำเภอปุกระลอยเตียงนี้บรรดาลอยกรมชมวยอาจรถปนเชอร์เจนตะกรายประเทศบาลหายปุ๋เก๋เนื้อแต่อาจรุดพอดปีสำนันฉบับพองได้บรรดาลสโนลกาปีเปรย์ลองขาดกำปองทมลูกซกพลอกมีนประสาทาบอลละเมอเปรย์เชอร์ในดัมบอลเปรย์อาเพระมวยนี้เนื้อแต่การมีนอดชบเชอร์ลูกทาประจีธากุ้มพลอบจับบานกรมจุนละเมอได้โจลกับเชอร์ในดัมบอลเปรย์ลองหายปุ๋เก๋ทลอบซาเพียบทาเมียนเนี่ยในบิกรอยขนอง
ម្យ៉ាងក្រុមជនល្មើសទាំងនោះបញ្ជាក់ថាពួកគេខ្លាចតែក្រុមប្រជាសហគមន៍ប៉ុណ្ណោះចំណែកមន្ត្រីជំនាញឬអាជ្ញាធរវិញពួកគេមិនព្រួយបារម្ភឡើយមូលហេតុនេះលោកសុកផ្លោកយល់ថាបទល្មើសនៅតំបន់ព្រៃអភិរក្សអាចកើតមានគឺដោយមានមន្ត្រីខិលខូចមួយចំនួនប្រព្រឹត្តអំពើពុករលួយ นั่งไอ้บองให้ทีมวยยงกึศหาคนยืนนั่งจนก้าวคนใจสะทาได้ผู้มันตรีมวยจำนวนยงกอดจังยืนทำมันตรีต้องอ้อได้เมียนบกกลมวยจำนวนโต้จะกดแต่งแต่ขลโคดปันแต่เมียนมันตรีคลั่งกอดสมัตรองรอไล่ได้ปันแต่พะเฮจีอาจโนแต่เมียนามเพื่อนึงกัดล่างเชี่ยมันพอดบองเรียงรอนมวยไข่มาดองประจีสหกรมในดับบอลเปรย์ล้องแต่งจ่อระบาดเจี๊ยประจำดับใบบังกราบนังตบสกัดกากับบังพลายเปรย์เชือขนมดับบอลอภิรักษ์มวยนี้ รอไปจ่อระบาดมาดองประจีสหกรมแต่งประแทกเคยบอดละเมอหนังจับบานมาซินอาเชอร์กูยนดักเชอร์พร้อมแจ้งจับบานจนละเมอมวยจำนวนพองสหกรมทรวบเทเวกัจจันยาจิมวยจนละเมออ้อยบรรชบสกามาเพียบระบอกล้วนหรือบรรจุนเอาเตอร์มนตรีจุ่มเนียงดำใบสายเชียวรอกแนนในปีกร้อยก็บรรแต่มันซื้อเมียนและตะพอลออไลอาซีสไรมันอาจจะตองประเทศมันตีปฏิทานขาดกับปงทมหลกตบกะกระดาบานเตในไทยตีสามสับมากรา อย่างนากระดอยลูกทรอปอาอางกาเปียมันตรีระบอกล้วนหนึ่งสมัติกัจธามันเมียนเปียปอนจิมวยกรมจนละเมอตีแนะสำรับสำรวลเลขาธิการรัฐบาลบรรดาลกาเปียเปรย์ล้องลูกเซิงศกเฮงเมียนประสาทากัตตามเปอร์ปกระลุยปัจเจียบรรดาลไอเมียนบัตละเมอเปรย์เชอร์ประกอบแมนลูกมันต่อทาอาจเมียนมันตรีมวยจำนวนสะอาดอ่ำได้ปนตายมวยจำนวนเตี้ยบ้านคบคัดเคลียจิมวยกรมจนละเมอหรือรอกซีเชอร์โคชบับได้ตัวนั่งประยาว ลูกมันแทมทาเนี่ยจบแปะปอนมวยจำนวนที่มันตรีทมทมขนมจูรัฐาพิบาลได้นอมอ้อยมันตรีธนากร้อมมันเห็นจัดวิธีนาการตามเพลิดจับลูกเซิงสกเฮงโยธาประสันบาลมันเมียนอำเภอปุกโรลอยเต้บอดอำเภอเปรย์เชื้อนั่งมันอายการล้างอัดชบชอระหดดอปัจจุบันเลย แต่ที่มีกระนั้นท่านอาญาโทมูลธานรวมเตียงรายจุ่มเลยมาจำนวนก็คือกดตัวลุยตัวกะปีจนละเมอโน่จะบ้านหน้าบ่าคือกดโยนลุยโยเอปีโกโยนดักเชอร์จังไปลองไปคนเมื่อคือบองออยเจี๊ยประจำค่ายหรือกันในคลาสเก็บบองจูบแล้วเก็บบองออยตามเหยื่อกะดักมาโกโยนบุญสามเมินตอบเมินตามโกโยนตุยอยู่ที่ทอมจังจังเรื่องนี้คือเยอะบ้านดังจะบ้านหน้าคือเป็นเหมือนไตรมาจำนวนรวมเตียงอาญาโทในห้องนั้นคือกดตัวลุยตัวกะไปคนละเมินหนึ่งหนุ่มท้ายมวยที่การในมวยที่คือคนเหมือน
ក្នុងការកត់អីចឹងទៅប្រាប់នីគ្នាប៉ពូឬក៏មន្ត្រីជំនាញយើងឯងណានោះគឺរបស់គាត់របស់ឯងចឹងទៅគឺសូមអំអយចាប់អីចឹងហើយគាត់ឲ្យលោកឯកាអីចឹងទៅកាលពីឆ្នាំ2006កម្មកោអាឈើម្នាក់នៅតំបន់ព្រៃឡង់ក្នុងស្រុកសណ្ដានខេត្តកំពង់ធំឲ្យដឹងថាប្រពន្ធនឹងកូនៗរបស់អធិការស្រុកសណ្ដានគឺលោកអួងមូលីគឺជាមេខ្លោងដែលជួលពលរដ្ឋទៅកាប់ឈើនៅតំបន់ព្រៃមួយនេះសកម្មភាពនោះ ធ្វើឡើងជាប្រព័ន្ធដោយពួកគេអះអាងថាក្រុមគ្រួសារអធិការស្រុកគ្រប់នេះបានបង់ប្រាក់ប្រចាំខែមួយចំនួនទៅស្ថាប័នពាក់ព័ន្ធជាថ្នូរនឹងការចូលទៅកាប់ឈើឬដឹកជញ្ជូនឈើចេញពីតំបន់ព្រៃឡង់ប៉ុន្តែការចោទប្រកាន់នៅពេលនោះត្រូវបានលោកអួងមូលីទាត់ចោលដោយលើកឡើងថាជាការបង្ខូចកិត្តិយសក្រុមគ្រួសាររបស់លោកតែប៉ុណ្ណោះជាងនេះទៀតកាលពីខែឧសភាឆ្នាំ2017អង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានអន្តរជាតិ ហើយកាត់ជាភាសាអង់គ្លេសថា EIA បានលើកឡើងពីទម្រង់អំពើពុករលួយក្នុងវិស័យចំនួនឈើខុសច្បាប់ចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសវៀតណាមទីភ្នាក់ងារមួយនេះបានចោទមន្ត្រីអាជ្ញាធរនៃប្រទេសទាំងពីរថាបានសហការគ្នាជាប្រព័ន្ធដើម្បីយកលុយសំណុករាប់លានដុល្លារពីឈ្មួញឈើជាថ្នូរការបើកផ្លូវឲ្យកាប់ឈើនិងដឹកជញ្ជូនឈើចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសវៀតណាមដោយខុសច្បាប់ អាជ្ញាធរវៀតណាមក៏មានតួនាទីប្រែក្លាយឈើខុសច្បាប់ទាំងឡាយដែលដឹកចូលពីប្រទេសកម្ពុជាឲ្យក្លាយជាឈើស្របច្បាប់ដើម្បីនាំចេញទៅប្រទេសទី3មន្ត្រីជាន់ខ្ពស់នៃអង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានអន្តរជាតិលោកចាហ្គូវ៉ាឡេបានលើកឡើងនៅពេលនោះថាបញ្ហានេះគឺជាការរំលោភច្បាប់នៃប្រទេសកម្ពុជាតាមរយៈការផ្ដល់លុយសំណូកទៅឲ្យមន្ត្រីពុករលួយកម្ពុជាហើយទុកច្បាប់កម្ពុជាឲ្យគេដើរជាន់លើពីនេះ វាធ្វើឲ្យការកាប់បំផ្លាញព្រៃឈើខុសច្បាប់ជាលក្ខណៈទ្រង់ទ្រាយធំនៅតាមតំបន់សំខាន់ៗនៅទូទាំងប្រទេសកម្ពុជានៅតែកើតមានឡើងលោកថែមទាំងបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាមានអំពើពុករលួយហើយការជួញដូរឈើទាំងនេះជាភស្តុតាងស្រាប់នៅក្រោយពេលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017
សម្លេងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានគេទម្លាយអំពីគម្រោងរំលាយគណៈបកប្រឆាំងនិងជំហានយកឈ្នះរបស់គណៈបកប្រជាជនកម្ពុជានៅថ្ងៃអនាគតក្នុងខ្សែអាចសម្លេងនោះលោកហ៊ុនសែនទទួលស្គាល់ថាអំពើពុករលួយពិតជាបានកើតឡើងក្នុងជួរមន្ត្រីរាជការរបស់ខ្លួនមែនលើសពីនេះលោកថាមន្ត្រីរាជការរបស់ខ្លួនដែលអសកម្មគឺជាមូលហេតុដែលបណ្ដាលឲ្យមានបទល្មើសព្រៃឈើ ឥឡូវឃុំទាំងអស់យើងទទួលការកាប់វិញហើយថាបានទាំងអស់យើងកាប់ទាំងអស់ដូច្នេះយើងត្រូវមានការទទួលខុសត្រូវខ្ពស់ចំពោះកិច្ចការទាំងឡាយដែលយើងត្រូវធ្វើជាបន្តជាមួយទៅប្រជាជនត្រូវសម្ដែងឲ្យខានតាមនៅមោះសម្អាតជាមួយនឹងទង្វើអសកម្មទាំងឡាយដែលមានរយៈពេលកន្លងទៅដូចជាបញ្ហាការបំផ្លាញព្រៃឈើអំពើពុករលួយឬក៏គ្រប់គ្រងទឹកជុះនិងបាតុភិមមិនប្រកបដោយសេចក្តីទេធ្វើឲ្យវិសិទ្ធមិនសប្បាយចិត្ត មកទល់បច្ចុប្បន្នគ្មានមន្ត្រីជំនាញឬសមត្ថកិច្ចណាបង្ហាញរបាយការណ៍ចំពោះការស៊ើបអង្កេតទៅលើអំពើពុករលួយក្នុងចំនួនរកស៊ីឈើនៅប្រទេសកម្ពុជានោះឡើយហើយរាល់សំណុំរឿងពាក់ព័ន្ធនឹងបទល្មើសព្រៃឈើដែលត្រូវបានសមត្ថកិច្ចឬសហគមន៍បញ្ជូនទៅតុលាការភាគច្រើនស្ងាត់សូន្យឈឹងលោកសេងសុខហេងក៏សម្គាល់ថាក្រៅពីអំពើពុករលួយដែលធ្វើឲ្យមានបទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់គឺមានកត្តាផ្សេងទៀតដូចជាការ
ការផ្ដាល់ដីសម្បត្តិនសេដ្ឋកិច្ចឲ្យក្រុមហ៊ុនឯកជននិងការផ្ដាល់ដីសម្បត្តិនសង្គមកិច្ចជូនពលរដ្ឋក៏ជាមូលហេតុបណ្ដាលឲ្យព្រៃឈើនៅតំបន់ព្រៃឡង់រងការវិនិច្ឆ័យដែរមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាតហុកលោកប៉ែនប៊ុនណាមើលឃើញថាមិនគ្រាន់តែវិស័យព្រៃឈើប៉ុណ្ណោះទេមានករណីជាច្រើនទៀតដែលអាជ្ញាធរបណ្ដាច់បណ្ដោយឲ្យមានបទល្មើសគឺអាចពាក់ព័ន្ធនឹងអំពើពុករលួ
ានអាចនាំគ្នាដាក់ពាក្យបណ្ដឹងបរិហារជាផ្លូវការទៅតុលាការដោយប្តឹងមន្ត្រីជំនាញឬអាជ្ញាធរដែនដីពីបទបណ្ដោយឲ្យមានបទល្មើសកើតឡើងក្នុងដែនសមត្ថកិច្ចរបស់ខ្លួនហើយមិនព្រមចាត់វិធានការរួមគ្នាបាទដើម្បីដាក់បណ្ដឹងបរិហារផ្លូវការពីបទអក្រក់ហ្នឹងហើយបើខ្លួនមិនប្តឹងទេខ្លួនក៏ត្រូវមានទោសដែរដែលតាមផ្លូវច្បាប់មានចែងថាមានទោសរាប់ពន្ធនាគារពី1ខែទៅ1ឆ្នាំហើយខ្ញុំគិតថានេះជារឿងមួយសំខាន់ណាស់សម្រាប់យុទ្ធសាស្ត្រថ្មីចំហសម្រាប់ប្រជាប្រដ្ឋទូទាំងប្រទេសរួមគ្នាបាទជាប្រព័ន្ធល្មើសទាំងអស់ហ្នឹងតែកើតឡើងដោយគ្មានការទប់ស្កាត់ខ្ញុំអាចនិយាយតម្លៃថាវាពាក់ព័ន្ធជាមួយអំពើពុករលួយបាទសោកប៉ាន់ហើយនឹងស៊ីសំណូកបាទបើមិនជាមិនមានអំពើទាំងហ្នឹងអស់ទេគឺថាបទល្មើសទាំងអស់ហ្នឹងមិនអាចកើតឡើងបានយ៉ាងអនាគតទៅឲ្យរាប់ឆ្នាំមកទេកន្លងមកមន្ត្រីសង្គមស៊ីវិលរូបនេះធ្លាប់ចូលរួមដាក់ពាក្យបណ្ដឹងបរិហារជាមួយប្រជាសហគមន៍តាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពតខេត្តរតនគិរីនិងខេត្តត្បូងឃ្មុំដោយប្តឹងអាជ្ញាធរដែនដីមន្ត្រីជំនាញនិងសមត្ថកិច្ចពីបទបណ្ដែតបណ្ដោយឲ្យមានបទល្មើសព្រៃឈើនិងការឈូសឆាយដីព្រៃក្នុងដែនគ្រប់គ្រងរបស់ខ្លួនទៅតុលាការប៉ុន្តែពុំទាន់ឃើញមានចំណាត់ការបង្ក្រាបបទល្មើសព្រៃឈើណាមួយគួរឲ្យកត់សម្គាល់ឡើយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាគុកប្រិសរដែលមានទីតាំងនៅជ័យក្រុងភ្នំពេញត្រូវបានសាងសង់ឡើងសម្រាប់ដាក់អ្នកជាប់ឃុំចំនួន 1,800 នាក់ក៏ប៉ុន្តែមកដល់ចុងខែធ្នូកន្លងមកនេះពន្ធនាគារមួយនេះបានផ្ទុកមនុស្សចំនួនជាង 6,600 នាក់ការដាក់អ្នកជាប់ឃុំឲ្យលើសចំនួនដល់លើសលុបបែបនេះបណ្ដាលឲ្យពួកគេរស់នៅក្នុងសភាពបាត់បង់ភាពជាមនុស្សនិងផ្ទុយពីច្បាប់ជាអ្នកជាប់ឃុំតែងតែត្អូញត្អែរអំពីភាពចង្អៀតណានណាន់តាន់តាប់មិនអាចរកកន្លែងដេកបានលក្ខខណ្ឌរស់នៅបែបនេះបង្កឲ្យអ្នកជាប់ឃុំមានជំងឺផ្លូវកាយនិងផ្លូវចិត្តមន្ត្រីពន្ធនាគារទទួលស្គាល់អំពីបញ្ហានេះនិងអះអាងថារដ្ឋាភិបាលកំពុងដោះស្រាយបញ្ហានេះចារលោកជីវតាមានសេចក្តីរាយការណ៍មួយផ្ដោតលើយន្តការច្បាប់ដែលមានស្រាប់ដូចជាការអនុវត្តទោសនៅក្រៅឃុំតាមរយៈធ្វើការនៅក្នុងសហគមន៍ដែលជាវិធីសាស្ត្រមួយដើម្បីជួយកាត់បន្ថយភាពចង្អៀតណែននៅក្នុងពន្ធនាគារចាសសូមអញ្ជើញស្ដាប់ដូចតទៅបើទោះជាអ្នកទោសក៏ដោយចុះការដែលត្រូវគេដាក់ឲ្យរស់នៅក្នុងបន្ទប់ចង្អៀតណែនស្ទើរដកដង្ហើមមិនរួចនោះសិទ្ធិរស់រានក្នុងភាពជាមនុស្សដែលធានាដោយរដ្ឋធម្មនុញ្ញ
ត្រូវរងការបំពានហើយអ្នកច្បាប់បង្ហាញទស្សនៈថាការសម្រេចចិត្តរបស់ចៅក្រមបញ្ជាជនណាម្នាក់ឲ្យទៅរស់នៅក្នុងពន្ធនាគារគួរតែជាជំរើសចុងក្រោយដោយផ្អែកលើភាពចាំបាច់និងផលប្រយោជន៍សាធារណៈជាធំពីព្រោះការអនុវត្តទោះមិនចាំបាច់តែទៅដេកនៅក្នុងគុកនោះទេយន្តការច្បាប់មួយដែលមានស្រាប់ប៉ុន្តែមិនដែលបានអនុវត្តនោះគឺការអនុវត្តទោះនៅក្រៅឃុំតាមរយៈកម្មវិធីការងារសហគមន៍ ស្រាចរស្ដីពីការអនុវត្តទោសការងារសហគមន៍ចេញដោយរដ្ឋមន្ត្រីក្រសួងយុតិធធ្ងន្លោកអង្គវងវឌ្ឍនាចុះការបរិឆេទថ្ងៃទី22ខែមករាឆ្នាំ2014ផ្ញើទៅចៅក្រមនិងព្រះអញ្ញាមានសេចក្តីដូចតទៅកចៅក្រមជំនុំជម្រះគប្បីធានាឲ្យបាននៅការអនុវត្តតាមបទបញ្ញត្តិនិងគោលការណ៍ដែលមានចែងក្នុងក្រមប្រមត្តនស្ដីពីទោសការងារសហគមន៍ ចំពោះតនដិតណាដែលតុលាការប្រកាសដាក់ពន្ធនាគារទៅជាងឬស្មើ3ឆ្នាំខព្រះអញ្ញាត្រូវសហការជាមួយអង្គការរដ្ឋសហគមន៍ឬអង្គការមិនមែនរដ្ឋាភិបាលដើម្បីកសាងនិងធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះនីតិបុគ្គលនិងប្រភេទការងារដែលមានតម្រូវការផ្ដល់ឲ្យតនដិតធ្វើបញ្ជីនេះត្រូវដាក់បង្ហាញជូនតុលាការដើម្បីជ្រើសរើសការងារឲ្យតនដិតដែលយល់ព្រមទទួលយក ប៉ុន្តែ8ឆ្នាំបន្ទាប់ពីរដ្ឋសភាអនុម័តក្រមប្រមត្តននិងបួនឆ្នាំបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងយុតិធធ្ងន់ចេញសារាចរស្តីពីគោលការណ៍អនុវត្តទោសក្រៅពន្ធនាគារដោយឲ្យតនដិតធ្វើការងារសហគមន៍ជំនួសការជាប់ក្នុងពន្ធនាគារនោះនៅមិនទាន់អាចអនុវត្តបាននៅឡើយទេអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាមានប្រសាសន៍ថាមូលហេតុដែលមិនអាចអនុវត្តបាន គឺដោយសារក្រសួងពាក់ព័ន្ធមិនទាន់បានបង្កើតយន្តការអនុវត្តច្បាស់លាស់នៅឡើយវានៅដូចថាបិទសិទ្ធិទៅអញ្ចឹងទៅមិនដឹងថាសមត្ថកិច្ចណាធ្វើអីធ្វើអីច្បាប់យើងមានប៉ុន្តែទេទីនិងការរៀបចំនិងការប្រឹកទៅឲ្យដែលចងក្រងដោយខិតបត់ឋានស្វះលាស់នោះវាមិនទាន់មានទេស្របគ្នាទៅនឹងការយល់ឃើញរបស់អ្នកនាំពាក្យក្រសួងយុតិធធម៌ដែរលោកនុតសាវណ្ណាអះអាងថាឧបសគ្គមួយទៀតដែលរារាំងការអនុវត្តទោះក្រៅពន្ធនាគារគឺការមិនស
ឯមានប្រយោជន៍អីបានប្រឡែងចោលតែទោះវាស្រាលស្រាលហ្នឹងមកនៅក្នុងសហគមន៍បានឥឡូវផ្ទះមួយឯងនៅម្ដុំហ្នឹងហើយបុគ្គលមួយហ្នឹងក៏ប្រព្រឹត្តបទល្មើសហើយប៉ុន្តែត្រូវបានតុលាការប្រឡែងមកនៅក្នុងសហគមន៍ហើយនៅចិត្តផ្ទះមួយឯងក៏អត់សុខចិត្តណាវាពិបាកអញ្ចឹង នៅខាងណាទទួលការអប់រំនៅផ្នែកដំណើរការផ្សព្វផ្សាយហ្នឹងការផ្សព្វផ្សាយហ្នឹងបើខាងកាយឡ័យឧត្តមស្នងការអង្គការសហគមន៍ជាតិអីក៏អាចសហការធ្វើការងារហ្នឹងជាមួយខាងអាជ្ញាធរនឹងគិតថាប្រហែលជាការងារហ្នឹងវាអាចទៅលឿនដែរនិយាយទៅបើឲ្យរដ្ឋាភិបាលទៅតំណែងឯងវាពិបាករឿងជំនាញចែកទេក្នុងការផ្សព្វផ្សាយហ្នឹងក៏វាមានកម្រិតដែរយើងបានតែអនុវត្តប៉ុន្តែរឿងសិល្បៈនៃការផ្សព្វផ្សាយហ្នឹងវាពិបាកបាន សមាគមNGOឯងក៏មកចូលរួមទាំងអស់គ្នាមកហ្នឹងវាប្រហែលជាទលំទលាជាងហ្នឹងដោយសារសហគមន៍ក៏គាត់មិនទាន់ហ៊ានទទួលយកអាខនសេបអស់ហ្នឹងទេប៉ុន្តែលោកមេធាវីសុកសំអឿនប្រធានការិយាល័យមេធាវីក្រុមអ្នកច្បាប់អមរិនយល់ផ្ទុយពីនេះលោកអះអាងថាការពិតទៅពលរដ្ឋក្នុងសហគមន៍នឹងសប្បាយចិត្តទៅវិញទេពីព្រោះកម្មវិធីការងារសហគមន៍អាចជួយឲ្យអ្នកទោះស្រាលស្រាលអាចអនុវត្តទោះរបស់ខ្លួននៅក្រៅឃុំបានមិនចាំបាច់នៅក្
bánh hà tùy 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 លោកមេធាវីសុកសំអឿនថាក្រសួងពីរគួរតែសហការគ្នាដើម្បីទទួលខុសត្រូវឲ្យមានកម្មវិធីអនុវត្តទោសក្រៅឃុំដោយឲ្យតន្ត្រិតធ្វើការងារក្នុងសហគមន៍ គួរតែក្រសួងយុតិធម៌និងក្រសួងគុំកិច្ចក្រមើលមើលថាតើដែលមានការងារដែលជាការងារសហគមន៍ស្អីខ្លះ
ដែលអាចឲ្យអ្នកដែលធ្វើតនកម្មស្រាលហ្នឹងមកធ្វើការងារសហគមន៍ជំនួសវិញហើយចាត់ឲ្យស្ថាប័នណាដែលជាអ្នកគ្រប់គ្រងអ្នកដែលជាប់កាតព្វកិច្ចបំពេញការងារសហគមន៍ជំនួសហ្នឹងតនកម្មពន្ធនាគារបើសិនជាការគ្រប់គ្រងការងារសហគមន៍ហ្នឹងតាដែលខាងគុំសកាត់ខាងសលិកឬក៏ក្នុងគុំសកាត់ហ្នឹងមានការងារសហគមន៍មួយខ្លះបញ្ហាមួយទៀតដែលធ្វើឲ្យគោលការណ៍អនុវត្តទោះក្រៅឃុំដែលមានចែងក្នុងក្រមប្រមត្តនតាំងពីឆ្នា
ហើយចុងការបើហើយគេអាចមានការយល់អត់បានច្បាស់ពីរឿងពាក់ព័ន្ធនឹងការងារសហគមន៍នឹងពួរច្រឡំស្មានថាគឺថាចប់គុកដល់ដែលថាមានទោសវិបត្តិឆ្លងអញ្ចឹងទៅចុះគុកបានឆ្នាំហើយទៅសមអញ្ចឹងដល់ធ្វើការងារសហគមន៍គោលការណ៍ការងារសហគមន៍នេះគឺមិនសម្រាប់ទៅលើបញ្ហានឹង មិត្រាចិត្តសពីនៃក្រមប្រំមត្តនចែងអំពីនយោបាយនៃការងារសហគមន៍ដោយតទៅ កាលណាជនជាប់ចោទទទួលទោសដាក់ពន្ធនាគារដែលអតិបរមាតិចជាងឬស្មើនឹង3ឆ្នាំតុលាការអាចប្រកាសទោសការងារសហគមន៍ការងារសហគមន៍គឺជាកាតព្វកិច្ចត្រូវបំពេញក្នុងថេរវេលាចន្លោះពី 30 ម៉ោងទៅ 200 ម៉ោងនៅការងារគ្មានកម្រៃជាប្រយោជន៍ដល់រដ្ឋរដ្ឋបាលថ្នាក់ក្រោមជាតិឬនីតិបុគ្គលនៃនីតិសាធារណៈផ្សេងទៀតដល់សហគមន៍សមាគមឬអង្គការមិនមែនរដ្ឋាភិបាល ការអនុញ្ញាតឲ្យទាន់ដិតកម្រិតស្រាលអនុវត្តទោសក្រៅពន្ធនាគារដោយឲ្យធ្វើការងារក្នុងសហគមន៍មានប្រយោជន៍ធំ3ទី1គឺជួយកាត់បន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារដែលជាវត្ថុបំណងនៃមេត្រាចិត្តសពីនៃក្រមប្រំពាត់ទី2កាត់បន្ថយការចំណាយថវិការដ្ឋនិងទី3គឺបានប្រោះប្រយោជន៍ដល់សហគមន៍នៅពេលទាន់ដិតអាចជួយធ្វើកិច្ចការសម្រាប់សហគមន៍ដូចជាសម្អាតអនាម័យផ្លូវថ្នល់សាលារៀន ការងារក្នុងមជ្ឈមណ្ឌលមនុស្សចាស់ឬដាំដើមឈើជាដើមជាច្រើនឆ្នាំកន្លងទៅនេះអតីតអ្នកជាប់ឃុំជាច្រើនបានចែករំលែកនៅបទពិសោធន៍នៃរសជាតិជីវិតជួយចត់ក្នុងពន្ធនាគាររបស់ខ្លួនទៅឲ្យប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសិទ្ធិមនុស្សក្នុងក្តីសង្ឃឹមថាអាចនឹងមានការកែលម្អបញ្ហាចម្បងដែលពួកគេជួបប្រទះរួមមានការរស់នៅក្នុងសភាពកកកុញលើសចំណុះក្នុងបន្ទប់តូចចង្អៀតបញ្ហាហូបចុកបញ្ហាសុខភាពជាដើម លោកនុតសាវនាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃទទួលស្គាល់ថាពន្ធនាគារនៅកម្ពុជាពិតជាមានភាពចង្អៀតដែលបណ្ដាលឲ្យមានបញ្ហាអនាម័យអ្នកជាប់ឃុំមានជំងឺស្ពឹកជំងឺកង្វះជីវជាតិជំងឺកង្វះកម្ដៅថ្ងៃជាដើមលោកនុតសាវនាមានប្រសាសន៍បន្តថាដើម្បីកាត់បន្ថយស្ថានភាពចង្អៀតណែនក្នុងពន្ធនាគារក្រសួងមហាផ្ទៃកំពុងសាងសង់ពន្ធនាគារថែមនៅមណ្ឌលអប់រំកែប្រែភ្នំក្រវាញខេត្តពោធិ៍
ន្តរភាពទេយើងកំពុងតែពិចារណារកវិធានការផ្សេងផ្សេងដូចជាវិធានការអនុវត្តទៅនៅក្រៅឃុំអីចឹងទៅកម្ពុជានៅទូទាំងប្រទេសមានពន្ធនាគារចំនួន28កន្លែងរាប់បញ្ចូលទាំងម1និងម2គឺគុកព្រៃសរនៅភ្នំពេញម3គឺគុកត្រពាំងថ្លុងនៅខេត្តត្បូងឃ្មុំនិងម4គឺគុកនៅភ្នំក្រវាញព្រមទាំងគុកខ្មែរក្រហមមួយកន្លែងដែរនៅទីក្រុងភ្នំពេញការអនុវត្តទោសក្រៅឃុំដែលឲ្យទណ្ឌិតធ្វើការងារក្នុងសហគមន៍រហូតមកដល់ពេលនេះនៅតែជាទ្រឹស្ដីនៅឡើយទេបើទោះជាយន្តការនេះមានចែងក្នុងក្រមព្រហ្មទណ្ឌតាំងពីឆ្នាំ2009ហើយក្រសួងយុតិធម៌បានចេញស្រាវជ្រាវបន្ថែមក្នុងឆ្នាំ2014មកហើយក្តីការអនុវត្តទោសក្រៅឃុំតាមរយៈឲ្យទណ្ឌិតកម្រិតស្រាលបំពេញការងារសហគមន៍មិនមែនជាវិធីតែមួយគត់ដើម្បីកាត់បន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារប៉ុណ្ណោះទេពោលគឺនៅមានយន្តការផ្សេងផ្សេងទៀតដែលមានកំណត់ក្នុងច្បាប់ដែលមានស្រាប់ក្នុងនោះរួមមានការធានាឲ្យនៅក្រៅឃុំតាមរយៈបង់ប្រាក់ក៏ជាវិធីមួយដែរខ្ញុំជីវិតាអាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់អង្គការសង្គមស៊ីវិលបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដោយអំពាវនាវរដ្ឋាភិបាលទម្លាក់បទចោទចំពោះថ្នាក់ដឹកនាំអង្គការសង្គមស៊ីវិលដែលលេចធ្លោ3រូបគឺលោកប៉ាងួនទៀងប្រតិជនបុតប៊ុនតេងនិងលោកមឿនដុល្លារដែលតុលាការចោទប្រកាន់ពីបទរំលោភលើសេចក្តីទុកចិត្តក្នុងរឿងមូលនិធិបុណ្យសព100ថ្ងៃលោកបណ្ឌិតកែមលី
ពួកគេយល់ឃើញថាការចោទប្រកាន់ដោយគ្មានមូលដ្ឋាននេះបានបង្ហាញយ៉ាងច្បាស់អំពីការគំរាមកំហែងនិងយាយីដើម្បីបំបិទសម្លេងសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជា តុលាការកំពូលការពិធីទី30មករាម្សិលមិញបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំបណ្ដោះអាសន្នរបស់បរិយ័តជនជាតិអូស្ត្រាលីម្នាក់ដែលបានបង្ហោះដ្រូនឬការប្រើកាមេរ៉ាថតពីលើអាកាសអំពីសកម្មភាពហែកក្បួនឃោសនារបស់អ្នកគាំទ្រគណៈបពប្រឆាំងនៅថ្ងៃឃោសនារោគសម្លេងឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីឆ្នាំ2017 ត្រូវបានជន់សងសាយបាញ់សម្លាប់នៅក្នុងព្រៃការប្រយុទ្ធថ្ងៃទី30ខែមករាសមត្ថកិច្ចសងសាយថាឈ្មោះជួញដូរឈើខុសច្បាប់ជាអ្នកបាញ់សម្លាប់មន្ត្រីទាំងនោះប្រធានអង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិបុរដ្ឋលោកជាហ៊ានរៀបរាប់ថាមូលហេតុការផ្ទុះអាវុធនេះបានកើតឡើងនៅឃុំសែនមនោរម្យស្រុកអូររាំងខេត្តមណ្ឌលគិរីនៅម៉ោង ប៉ុន្តែពេលនោះត្រូវក្រុមឈ្មោះរកស៊ីឈើខុសច្បាប់ស្ទាក់បាញ់សម្លាប់តែម្ដងអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីបានប្រាប់សារព័ត៌មានក្នុងស្រុកថាមានបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មាធិការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើថ្នាក់ជាតិលោកសៅសុខាបានចេញបទបញ្ជាជាបន្ទាន់ឲ្យកម្លាំងសមត្ថកិច្ចនៃគណៈកម្មាធិការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើ
ដែលត្រូវគេដាក់ឲ្យរស់នៅក្នុងបន្ទប់ចង្អៀតណែនចាក់តោនឹងបញ្ហាប្រិឈើនៅដែរប្រជាពលរដ្ឋរស់នៅខេត្តមណ្ឌលគិរីនិងអ្នកខ្លមមើលបរិស្ថានអាហាងថាឈ្មោះមានងារជាអុកញ៉ានិងអ្នកមានឥទ្ធិពលមួយចំនួននៅតែបន្តដឹកជញ្ជូនឈើតាមរថយន្តយីឌុបទៅកាន់ប្រទេសវៀតណាមកាន់តែច្រើនឡើងច្រើនឡើងបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអភិបាលខេត្តមួយចំនួនបិទការនាំឈើទៅកៅប្រទេសយ
ខេត្តមណ្ឌលគិរីនិងតំបន់បាតអាងនៃទំនប់វារីគីស្ដីសេសានក្រោមពីខេត្តស្ទឹងត្រែង លោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះបាទយើងខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា ជាអ្វីស្រ័យផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ ម៉ោង 6 កន្លះតាមរយៈរលកធារកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ និង 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រនិង 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីបានទទួលព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា